ះដែលកំពុងល្បីនៅក្នុងបណ្ដាញសង្គមពេលនេះម្ចាស់ផ្ទះចេញមកបំភ្លឺរូបភាពផ្ទះនិងវីដេអូមួយចំនួនបានបង្ហោះនៅលើបណ្ដាញសង្គមកំពុងទទួលបានការចាប់អារម្មណ៍ដោយផ្ទះនេះកំពុងតែសាងសង់ឃើញថាពិតជាស្ដើងទតឹងវែងបណ្ដោយខ្លីដែលធ្វើឲ្យមហាជនជាច្រើនមានចម្ងល់ថាហេតុអ្វីបានជាម្ចាស់ផ្ទះធ្វើផ្ទះចេញមកបែបនេះបន្ទាប់ពីមានការល្បីពេញបណ្ដាញសង្គមពេលនេះម្ចាស់ដីចេញមកបកស្រាយដោយនៅក្នុងនោះម្ចាស់ដីបាននិយាយថាកាលពីមានគម្រោងអភិវឌ្ឍប្រឡាយស្ទឹងមានជ័យម្ចាស់ដីបានបរិច្ចាគដីជូនគម្រោងអភិវឌ្ឍប្រឡាយហើយដីដែលនៅសល់ម្ចាស់ក៏បានសាងសង់លំនៅឋានសម្រាប់រស់នៅដោយសមរម្យដែលវាមានទំហំ4ម៉ែត្រគុណនឹង12ម៉ែត្រសហគមន៍ប្រឡាយស្ទឹងមានជ័យរាល់លំនៅឋាននឹងការតភ្ជាប់ប្រព័ន្ធទឹកភ្លើងត្រូវបានរត់ភ្ជាប់ឲ្យដោយមិនគិតថ្លៃឡើយនេះបើយោងតាមការបង្ហោះរបស់សាលាសង្កាត់ស្ទឹងមានជ័យចា៎នេះគឺជារូបភាពផ្ទះរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសង្កាត់ស្ទឹងមានជ័យដោយនៅសល់ពីការធ្វើប្រឡាយគឺមានទំហំតូចគាត់ក៏ធ្វើតាមដីតែប៉ុណ្ណោះដែលមើលទៅវារៀងតូចប៉ុន្តែមានទទឹងវែងដែលសមល្មមសម្រាប់រស់នៅចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា